ผิดพ้องมันเปิดเต้มองโน่มันปาซาเกลือไอ้นุ่นเต้มันเมื่อก่อนเนี่ยนาเต้ไอ้นายเยอะนี่นาจะดับไซส์อาตั้งปีกไม่หมอกเลยอีอ้อมก็เลยจากเอเรื่องของไอ้หมองถ้าเปิดมอนเตอร์cũng chắc là do caเปิดมอนvậy lên mà bây giờ anh chắc không bay của mọi lời nữa dây lên ta lộc ôm anh để trân trọng là anh đơn hành thì anh vô như tầm xin cho là anh thẹn bạc cho kem cha lộc ôm tâm sự lời cho mong lộc ôm con tiêu nghĩ anh mai tơ trong phum và mai mô quỳnh con nên tay hãy sự vua lên nữa cha để mai trình tơ trong mai lại mình rồi ông tiêu mình bàn miên tâm bông sạp bông láมันสบายจัดเรื่องไอ้มีเรื่องทำจัดแมนเต้โอ้โหคิวปัจจุบันกระลักน้อบอกตรงมาก็ประหารจิ้มเลยคิวปัตตาหายป้องกันนักด้านลงโอนตรงได้ลงโอนตรงในใหญ่พิคาสโมเป็นไปรู้หน้าจังงานตามดังที่หน้าลงโอนตรงก็ประหารจิ้มเลยโอนติวปัตตาหายหาของแต่โอนประโคนตะกอนก็ประหารจิ้มป้องเจ้าปัตตาหายโอนติวอ่ะก็เหมือนบ้านป้องเจ้าบันเต้ประหารจิ้มบ้านเนี่ยสุดanh có bông from bắt anh có bông from hot cầm sao trăng lợi lời bông men tê mình đã có những lông lên tớ ngày có tình biệt luôn men con chơi tay hay lên tới cái anh trăng lợi lời bông men á một tấm mà nhưng sao chưa chung con cam bị bạc lông một cam trong phòng ta chừng lợi lời con thừa vậy bây giờ nhưng nâng cao quân lực được nhiều hạt bay không được chưa tiêu tân bây giờ bệnh bông đơn tay đi đã sẽ bắt cái bay thì chụp xây lên mình chậm mình đôi chân sang bên nam ôn mình xong các chị mình xong hẳn một bao lực viên trả sẽ khả bạc và sân bằng được sau cái bài đăng kênh và các chị đang bông chỉ khả năng đơn nam bông nâng hơi tại bông mình ai làm phát sinh của mấy nâng to tiêu bàn tay bây giờ ai bông sụp lại cho than để chụp đều hơi bác bông và sân và bông trong thì chụp tiếp trong thêm chụp tới các bạn này còn mình đấy là những tên yang mai thôi sân tới cái anh gọi là trong lời tập tập ui ông tiêu táo có chuyện sao mẹประสานมาการเธอจะปนช่วงมันต้องทอละอ้อยหนาตีชอบเซินông tiêu chẳng ai bao cho căn cả ôngตี โอ้ท่านก็เชียร์หนานะวันก็เชียร์ลมชาเมืองงวนคนพระบ้านลมชาออนจุนที่จะไปขายบงคงนังแน่ออนจนท่านได้มาชิคก็มาเรียนเพลงจังลมชาเมืองงวนฮาร์เวย์มาเชียร์ลมมาเรียนเพลงพวกขยมจัง ชื่อมันปลาเริ่มทอông tiêuนะเพราะแต่จ้องช่วยกันกับông tiêu này táo เต้เหมือนไหนเต้ทำไมแกถึงไอ้กับมันได้ ông đi mau เต้เหมือนไหนเต้ ông đi mau เต้เหมือนไหนเต้ ông đi mau chọn đi xuống lục phong nằm ở đây จ้าถึงนึกสู้ก่อน lục phong nằm ở đây cung sủng lại cung xây kể hai sông lô đầm đi chui xuống ở đơn điên ảnh chung bản phòng ยี่กนใส่ดอกบอลเนี่ยนาบันทวายกนปลอดบอกขยมสโลไลน์เหมือนดอดเช่นอย่างนี้ មនុស្សស្រីដែលកូនយើងឆ្លាញ់ហើយប្រកាសជាមនុស្សស្រីដែលស្អាតជាងគេនៅក្នុងខេត្តនេះហើយ បាត់ហើយលោកបងនេះគឺជាមនុស្សស្រីដែលមានសម្រស់ស្រស់ស្អាតដែលក្នុងស្រុកនេះណាលោកបងនំដែរ នាងជាកូនស្រីរបស់អ្នកណាទៅកូន នាងគឺជាកូនស្រីតែមួយរបស់អូនផាន់ ពុកស្គាល់ហើយកូនគ្រួសារគេមានពុកបងក៏ល្អណាស់ ល្អអញ្ចឹងយើងឆាប់ចូលស្រីដំណឹងកូនស្រីរបស់គេមកឲ្យកូនប្រុសរបស់យើងទៅកុំឲ្យទុកយូរជួបប្អូន បាទជំរាបលោកបងនំដែរ ចាជំរាបលាចាអរជូនដល់កូនជំទាវសូមអញ្ជើញចូលខាងក្នុងមកចាជំរាបសួរអ្នកផាន់ដឹងទេថ្ងៃនេះគឺជាថ្ងៃល្អសម្រាប់គ្រួសារយើងទាំងពីរនេះគឺជាមាសប្រាក់បណ្ដាការនិងផ្លែឈើទាំង36មុខដែលខ្ញុំបានរៀបចំជាបណ្ដាការសម្រាប់ចូលស្រីដណ្ដឹងកូនស្រីរបស់អ្នកផាន់មកឲ្យកូនប្រុសរបស់ខ្ញុំមើលនួនតើអ្នកផាន់យកព្រមយ៉ាងដូចម្ដេច រឿងខ្លាចបណ្ដាការវិញអ្នកផាន់ចង់បានបណ្ណាក៏ថាមកចាប់ខ្ញុំនឹងរៀបចំជូនឲ្យមិនឲ្យខ្វះប្រការនោះទេ ចាខាងនេះខ្ញុំក៏មិនចិត្តនឹងចង់សាច់ឈាមជាមួយអ្នកទាំងពីរខ្លាំងណាស់កូន
ស្រីនឹងខ្ញុំដូចនាងខ្ញុំដែរអញ្ចឹងយើងទិញវេលារកថ្ងៃល្អសម្រាប់រៀបចំកូនយើងឲ្យល្អមែនទេអ្នកកន្លង បានបើមិនហើយអ្នកដឡង អញ្ចឹងយើងខ្ញុំសូមលាទៅវិញមុនសិនហើយណាប្រញាប់ទៅរកវេលាល្អណាអ្នកមិនចឹងអីអ្នកណាអរគុណអ្នកជុំជើញចាជំរាបលានឹងពេលធ្វើដំណើរមករកទាវដល់មុខផ្ទះទាវក៏ឃើញមានមនុស្សម្នាជាច្រើនហាក់មានកម្មវិធីអ្វីមួយ យីបងថ្ងៃនេះមិនក៏មានមនុស្សមកផ្ទះទាវច្រើនម្ល៉េះបង បានហើយមិនជាមានមនុស្សច្រើនមែន អេបងប្រុសតើផ្ទះខាងនោះមិនក៏មានមនុស្សច្រើនម្ល៉េះតើគេមានកម្មវិធីអ្វីមែនទេ ខ្ញុំលើថាគេចង់តែដំណឹងមកស្រីទាវ ថាម៉េចមានគេចូលស្ដីទៀវហើយ មិនទាន់អាចគិតថាអីណាបងយើងរកវិធីតាក់ទងទៅទាវសិនទៅណាបង បានហើយបងត្រូវចាក់ទុំទៅទៀវសិនចង់ដឹងថានាងបានមកផ្លេចបងហើយឬយ៉ាងណា No មកនេះបន្តិចមកនេះបន្តិចមក អូដូចលឺនរណាហើយខ្ញុំអូបងពេកបងមកតែខ្ញុំមានការអ្វីមែន បាទមានការបច្ចេកនេះជាសម្បត្តិបងតុំសុំយកឲ្យទាវផតបងតុំក៏ជឿចិត្តស្អិតស្រួលក្រោយដឹងថាទាវមានគុណដំណឹងហើយបែបនេះ ចាចាំខ្ញុំយកសម្បត្តិនេះទៅដល់ដៃអូនទាវកុំបារម្ភអីហើយប្រាប់អូនតុំថាអូនទាវមិនពេញចិត្តនឹងការឆ្លប់ពាក្យជាមួយលោកចាំមកងួននេះទេ ចឹងខ្ញុំនិយាយសិនហើយ ចា ក្រោយបន្តិចក្រោយមកពួកគេក៏បានណាត់ជួបគ្នាដើម្បីរៀបរាប់លីជម្រើសចិត្តស្នេហាដែលមានចំពោះគ្នាកន្លងមកក្រោយមកពួកគេក៏បានយល់ចិត្តគ្នា ទៀវបងមកហើយបងមានអារម្មណ៍ដឹងត្រង់ស្ទើរនេះហើយនៅពេលដែលឆ្ងាយពីបងបងមានចិត្តស្រឡាញ់បងតាំងពីយូរមកហើយតែពេលនេះលើថាមានគេចូលស្ដីបាត់ទៅហើយបងមកទៀតពេលហើយមែនទេបងមានកាប់បងខំស្កាត់ពីនេះតែដល់ឯងតែពេលនេះបងកថាបងក៏មានចិត្តចំពោះបងដែរទៅបងអំនេះចាក់ស្កាប់បាត់ហើយមកប្របងតែពេលនេះឬតែតាមបាត់បងក៏តែម្នាក់ឯងទេ តបងតុំបងមិនមានបំណងចង់ស្លាប់ទៅអ្នកតំណងជាមួយនឹងអ្នកណាទេពីព្រោះនៅក្នុងដួងចិត្តអូនមានតែតបងតុំម្នាក់គាត់តាំងពីពេលអត់មានតបងបងម្ល៉េះរឿងការចោលស្រីរំដងអូនមិនបានដឹងរឿងអីទេហើយអូនក៏មិនទទួលយកដែរអូនរងចាំបងនឹងទៅដល់បងគ្រប់ពេលលាអូនគិតថាបងមិនមានចិត្តចំពោះអូនទេស្មានតែផ្លេចអូនបាត់ទៅហើយអញ្ចឹងពេលនេះ ពេលនេះយើងចិត្តគ្នាហើយយើងសន្យាយើងសន្យាថាស្រឡាញ់ស្មោះស្ម័គ្រគ្នាពេញមួយជីវិត